ប្រិយមិត្តជាទីមេត្រីអ្នកនាងស្្វែងសុជីតាបានបងខុសសារយ៉ាងចាក់ដោតក្រោយមានករណី hacker ចោល Facebook របស់នាងបាទ។បាត់ដារាសម្ដែងស្រីពហុជំនាញគឺអ្នកនាងស្្វែងសុជីតាដែលបងប្អូនអ្នកគ្រប់គ្រងទទួលស្គាល់អ្នកថានិញ្ញាងទទួលស្គាល់អ្នកនាងរួចមកហើយបាទ។ តាមរយៈការសម្ដែងរបស់អ្នកនាងនៅសាច់រឿងជីច្រើនបាទដោយអ្នកនាងអាចសម្ដែងបានសឹងតែគ្រប់ទម្រង់បាទមិនថាជាកាចឬក៏ស្លូតបាទទួចំណែនឈ្នាននេះនោះឡើយបាទគឺអ្នកនាងអាចសម្ដែងបានទាំងអស់បាទហើយឲ្យទៅពេលថ្មីថ្មីនេះអ្នកនាងស្វែងសុចិតាបាទទប់កំហឹងសឹងទាំងម្បានបាទដោយសារតែមានបកលម្នាក់បានលួចយកកេណនី Facebook របស់នាងទៅឲ្យបកលម្នាក់ផ្សេងទៀត តាមរយៈការផ្ដាល់បទសម្ភារនៃសារព័ត៌មានកោះសន្តិភាពអ្នកនាងស្វែងសុចិតាបានលើកឡើងថាអ្នកនាងនឹងផ្ដឹងបកគលម្នាក់ដែលបានលួចយក Facebook របស់អ្នកនាងដោយនេះពេលនេះអ្នកនាងកំពុងតែធ្វើការស្រាវជ្រាវស្វែងរកមុខជនកលខោចមកបណ្ដឹងတရားស្តាមច្បាប់ដោយគណៈពេលនេះកំពុងតែអោយមន្ត្រីជំនាញជួយដោះស្រាយនៅបញ្ហាទាំងអស់នេះ បាទតាមការបង្ហោះរបស់នាងស្វែងសុចិតាបានឲ្យដឹងថាសូមគោរពនិងជម្រាបសួរទៅកាន់សម្ណៈលោកលោកស្រីបងប្អូននិងហ្វេននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នានាងខ្ញុំស្វែងសុចិតាសូមចេញប្រកាសជូនបងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់បានដឹងថាเพจស្វែងសុចិតាខាងក្រោមនេះត្រូវបានជន់អប្រ័យបាទគឺ Hack ចូលនិងប្រើប្រាស់ ក្នុងកលបំងណ្នណាមួយបាទហេតុនេះបើបានឆាតឬក៏មានបញ្ហាអីផ្សេងៗទៀតនាងខ្ញុំស្វែងសុចិតាសូមមិនទទួលខុសត្រូវឡើយបាទជាសាពិសេសជូនទៅដល់អ្នកដែលកំពុងប្រើប្រាស់ឬក៏ហេកនោះថាការទៀមទាយកកម្លាំងញើសឈាមរបស់អ្នកដតីបាទគឺវាមានកម្មយ៉ាងខ្លាំងបាទហើយកម្មនោះនឹងតាមអ្នកនៅជីវិតក្រោយតែម្ដង បាទនេះខ្ញុំស្វែងសោជាតាបានរៀបចំពាក្យបង្ដឹងផ្សេងផ្សេងឲ្យហើយជាចុងក្រោយក៏សូមផ្ដាំជាពិសេសទៅកាន់អ្នកហេកបាទអ្នកហេកនោះថាខ្ញុំអឺដឹងថាដង្កូវកំពុងតែនៅក្នុងសាច់ដូចនេះបើដឹងខ្លួនចេញពីសាច់ឲ្យហើយទៅបាទអ្នកដង្កូវអើយបាទ មកការពិតណាស់បើតាមការឲ្យដឹងបន្តតាមពីអ្នកនាងស្វိုင်းសុជាតាបន្តថាអ្នកនាងកំពុងតែដាក់ការសង្ស័យបកគលមួយចំនួនដែលបានជាប់ពាក់ពន្ធជាមួយនឹងបញ្ហាខាងលើនេះមកឲ្យអ្នកនាងស្វိုင်းសុជាតាបានបន្តថាករណី Facebook ដែលអ្នកនាងត្រូវបានគេយកនោះមាន follow រហូតដល់200,000អ្នកដូច្នេះត្រង់ចំណុចនេះបាទអ្នកនាងមិន មានការសោកស្ដាយនោះទេបាទប៉ុន្តែអ្វីដែលអ្នកនាងចង់ឲ្យមហាជនបានដឹងនោះប្រសិនបើមានបកលណាឆាទៅបាទដោយបង្កជាបញ្ហាអ្វីមួយនោះអ្នកនាងនឹងមិនទទួលខុសត្រូវនោះឡើយបាទមកគុណសម្រាប់ការជួបទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនសម្រាប់អ ઠવા តពតមីនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀត